នេះយើងនឹងបានស្ដាប់នៅពជាដកតែសម្ដែងពីប្រវត្តិរបស់ព្រះអង្គព្រះសម្មាសម្ពុទ្ធកាលតែនៅជាព្រះពោធិសត្វដែលមាននៅក្នុងទុរេនិទានអវិទុរេនិទានជាដើមហើយមានសម្ដែងហើយនៅក្នុងគម្ពីរណាកតកនិកាយណាឯកនិបាតនៅក្នុងអត្ថកថាជាតកនៅក្នុងវគ្គ1ឈ្មោះអបណ្ណកវគ្គណាជាតកមានវគ្គវគ្គទី1ហ្នឹងគឺអបណ្ណកវគ្គបន្តែរឿងអបណ្ណកជាតកហ្នឹងគឺមិនទាន់ដល់ទេដល់ចប់អវិទូរេនិទាននេះទៅបានសម្ដែងនៅក្នុងអបណ្ណកវគ្គអបណ្ណកជាតកហ្នឹងណាហើយយើងសាមញ្ញបានដឹងខ្លះតកតងទៅនៅក្នុងរឿងកោឡាហលណាមានកបកោឡាហលណាពុទ្ធកោឡាហលនិងចក្រវតតិកោឡាហលណាក្នុងកបកោឡាហលហ្នឹងគឺទេវតាណាឈ្មោះលោកភូហាណាលោកភូហាហ្នឹងលាពុទ្ធកហមរូបរាងនឹងចម្លែកមានទឹកភ្នែកនឹងយំផ្សាយសក់ស្រែកប្រាប់គេឯងថាមន្ទីរអ្នកនេះរត់ទុកទាំងឡាយហើយនៅប្រហែលជា100,000ឆ្នាំទៀតទេ100,000ឆ្នាំទៀតទេកាប់នេះនឹងត្រូវវិនិច្ឆ័យហើយដូច្នេះអ្នកទាំងឡាយនឹងក៏បីចម្រើនដោយព្រមវិហារធម៌មានមេត្តាករុណាមុទិតានិងឧបេក្ខាជាដើមហើយត្រូវជាបុគ្គលចិញ្ចឹមនៅមាតាបិតាបំរើនៅមាតាបិតាហើយជាអ្នកគោរពដល់រៀមច្បងក្នុងត្រកូលនឹងនៅក្នុងកបកោឡាហលហ្នឹងគឺផ្អើអស់មនុស្សនិងទេវតាទាំងមនុស្សទាំងទេវតាហ្នឹងនៅទីណាណាឬទាំងអស់ដឹងទាំងអស់ចឹងក៏នាំគ្នាប្រព្រឹត្តនៅកុសលធម៌ចម្រើននៅឈានមានបឋមឈានទុតិយឈានតតិយឈានចតុតិឈានជាដើមដើម្បីឲ្យផុតអំពីសេចក្តីទុក្ខនៅក្នុងកាលដែលភ្លើងឆេះឬក៏ត្រូវកាប់នឹងវិនាសវិនាសពេលខ្លះវិនាសដោយទឹកដោយ
ដោយភ្លើងនឹងច្រើនជាងតបមកវិនិច្ឆ័យដោយខ្យល់ណាវិនិច្ឆ័យដោយខ្យល់វិនិច្ឆ័យដោយទឹកណានឹងខ្លាំងខ្លាណានឹងនឹងការហើយវិនិច្ឆ័យដោយភ្លើងនឹងរອບសັບដងឲ្យបាននេះដោយខ្យល់ម្ដងហើយបានត្រឡប់មកនេះដោយភ្លើងនឹងច្រើនដងហើយវិនិច្ឆ័យដោយខ្យល់3 4ដង3 4វគ្គបានវិនិច្ឆ័យដោយទឹកម្ដងណាហើយហេតុដៃមិនចេះតែវិនិច្ឆ័យណាมันងាយនឹងអន្តរាយទេផែនដីនោះអាយុរបស់ផែនដីមួយហ្នឹងដែលយើងហៅថាមកាប់ហ្នឹងអាយុមិនតិចទេអាយុច្រើនណាស់គិតមើលគាត់ថាផែនដីនេះមួយពុទ្ធត្រាស់ដល់4ព្រះអង្គហើយហើយមានតាន់ទៅណាអត់ផងនៅដដែលផែនដីហ្នឹងគាត់តែអន្តរកម្មនឹងឡើងចុះឡើងចុះរອບសັບដងហើយតាមដែលដឹងមកដោយតឹមបាន12អន្តរកម្មទេហើយដីនេះហើយ64អន្តរកម្មមែនបានផែនដីនឹងឆេះណាហើយព្រះពុទ្ធត្រាស់ដឹង4ព្រះអង្គហើយតឹមបាន12អន្តរកម្មហើយចន្លោះពីព្រះសម្មាសម្ពុទ្ធកកខសន្ធោបកោនាគមនោព្រះកសបៈព្រះសមណគោដមនឹងទៅដល់ព្រះសិអាមេត្រីតែយើងត្រូវកើតស្លាប់ប្រមាណដងទៅច្រើនដងណាស់ច្រើនដងដល់ប្រមាណ100ប្រមាណ1000ដងទៅទៀតទេយើងព្រោះតែតម្រាំទៅជួបព្រះសិអាមេត្រីនៅយូរទៀតណានៅយូរទៀតមានថាប្រសិនបើយើងប្រព្រឹត្តល្អធ្វើល្អទៅវិលវល់តែមនុស្សនិងទេវលោកសំវិលវល់ត្រឹមតែប៉ុណ្ណឹងទៅណាมันបាច់ឆ្លៀតទៅអើតនរកអីទេបាច់ទេដោយព្រះអរិយបុគ្គលទាំងឡាយអង្គខ្លះលោកដែលស្គាល់បាយភូមិមិនទេណាមួយសែនកាប់ហ្នឹងមិនតែមកកាប់ដូចឥឡូវហ្នឹងតែអន់មកអន្តរកាប់ហ្នឹងទេគេពេលខ្លះមកច្រឡោះពុទ្ធណាមកច្រឡោះពុទ្ធហ្នឹងមកអន្តរកាប់មិនដែលស្គាល់បាយភូមិតែអីលោកមកកើតជាមនុស្សដែរមិនតែដូចថាបន់ខ្លាំងមកកើតជាមនុស្សហើយធ្វើបន់ទៅទេវលោកទៀតវិលវល់ទេវលោកអស់6 7ដង6 7ឋានអញ្ចឹងទៅហើយបានមកកើតជាមនុស្សធ្វើបន់ទៅទៀតហ่ะមិនដែលស្គាល់ទុគតិចង់បានតំណែងទៅហើយពេលទៅជួបព្រះសិអាមេត្រីមកសូមបានសម្រេចមគ្គផលតំណែងហ្មងតាបាច់ចង់តកំណើតតជាតិអីទៀតទេវាដាច់ពូជត្រឹមហ្នឹងទៅ
នឹងឲ្យយើងដឹងពីការវិនិច្ឆ័យនៃផែនដីឯផែនដីនឹងត្រូវឆេះមិនតិចដងទេមួយអសង្ខ័យផែនដីវិញតើផែនដីនឹងប្រមាណរាប់ប្រមាណទៅហើយផែនដីមួយនឹងយើងវាស្លាប់មិនដឹងប្រមាណអសង្ខ័យជាតិព្រោះតែផែនដីមួយនឹងហើយតោះតម្រង់ផែនដី5ផែនដី10ផែនដី20ផែនដី30ផែនដី100ផែនដី1000ផែនដី100000ផែនដី1000000ផែនដី1000000ផែនដី100000តើតែយើងនឹងកើតប្រមាណដងទៅហើយទៅក្នុងទេវលោកសុគតិនិងទុគតិនឹងប្រមាណដងទៅច្រើនដងណាស់ណាច្រើនហើយយើងនឹងដែលបានជាប់ដែលបានជួបតនពុទ្ធសាសនាមិនដែលបានជួបពុទ្ធអញ្ចឹងទៅអត់បានសម្រេចមគ្គផលពលទៅជាប់ចម្ពាក់ក្នុងកាមគុណដឹងអញ្ចឹងហើយនៅក្នុងពុទ្ធកោឡាហលហ្នឹងមានទេវតាមួយឈ្មោះលោកបាលទេវតានឹងឈ្មោះលោកបាលណាមកស្រែកចឹងដែរមកស្រែកប្រាប់ស្រែកប្រាប់ទៅថាអ្នកទាំងឡាយហើយនៅសល់តែ1000ឆ្នាំទៀតទេប្រពុតកើតឡើងហើយហ្នឹងទេវតាឈ្មោះលោកបាលតើកបាលហ្នឹងមកស្រែកអូតើតឡាយនឹងសល់តែ1000ឆ្នាំទៀតទេពពុតត្រាស់ដឹងឡើងហើយហើយគេមកបរៀនរបៀបសម្គាល់ថាអ្វីជាពពុតនោះហ្នឹងមកបង្រៀនអញ្ចឹងទៅណាបង្រៀនរបៀបមើលលក្ខណៈអីអញ្ចឹងទៅលក្ខណៈមកជាពពុតអីយ៉ាងទៅគេមកបង្រៀនទុតិយលក្ខណៈអីយ៉ាងទៅបង្រៀនពួកព្រាហ្មណ៍ដឹងឲ្យដឹងដល់ពេលព្រះបរមពុទ្ធសាសនាបតិសន្ធិមកគេទីលក្ខណៈហ្នឹងទៅគេដឹងថាអូហ្នឹងហើយជាពពុទ្ធហ្នឹងគេបង្រៀនដែរណាវាអត់រៀនទេយើងអត់ដឹងទេមិនទៅពពុទ្ធអ្នកដែលលក្ខណៈជាពពុទ្ធហ្នឹងយ៉ាងម៉េចមែនធម្មតាធម្មតាពុទ្ធមកចាប់ជាតិទេមែនតែមែនតែនពុទ្ធតកាជាគូតែចេះតែមានហ្នឹងអ្នកដែរផ្អើលនឹងនោះហ្នឹងពេលព្រះអង្គមានបុរិស័កលក្ខណៈល្អល្អអត់មានណាដូចមានណាដូចទេទាំងហើយនិយាយអំពីចក្រវតិកោឡាហលហ្នឹងក៏ទេវតាគេមកនិយាយដែរគេស្រែកប្រកាសចឹងទៅថាណែអ្នកនិរតុកទាំងឡាយកន្លងទៅ100ឆ្នាំបន្ទាប់2ឆ្នាំនេះទៅស្ដេចចក្រពតនឹងកើតឡើងហើយក្នុងលោកយើងនេះហ្នឹងការកើតឡើងនៃស្ដេចចក្រពតហ្នឹងដូចជាមកជួយមនុស្សនឹងបានច្រើនណាស់ណែពិភពលោកនឹងសន្តិភាពមែនទេណាណែពេលដែលស្ដេចចក្រពតនឹងកើតឡើងណាពិភពលោកទាំងមូលនឹងអត់មានសង្គ្រាមអត់មានចម្បាំងរាំងជលអីទេ
ព្រោះក្រោមការគ្រប់គ្រងរបស់ស្ដេចចក្រពត្តិទាំងអស់ស្ដេចចក្រពត្តិនឹងតែងតែព្រៀនប្រដៅអប់រំទូមានមនុស្សលើភពផែនដីនឹងទាំងអស់ឲ្យរួមគ្នាកាន់សិលនេះនឹងព្រះអង្គមានអំណាចដែលជាអ្នកណាក៏គេខ្លាចស្ដេចចក្រពត្តិនឹងដែរគេនាំគ្នាស្ដាប់ទៅគោរពតាមព្រះអង្គជាអ្នកមានសិល5និងអបោសតសិលនៅក្នុងសម័យកាលនៃស្ដេចចក្រពត្តិនឹងកោឡាហលទាំង3ប្រការនេះរាប់ថាជារបស់ធំរឿងធំបណ្ដាកោឡាហលទាំង3នេះទេវតាក្នុងម៉ឺនចក្រវាលបានស្ដាប់សំឡេងកោឡាហលរឿងពពុទ្ធរឿងថាពពុទ្ធនៅសល់តែ1000ឆ្នាំទៀតនឹងពពុទ្ធត្រាស់ដឹងក៏នាំគ្នាប្រជុំអូសប្បាយចិត្តនាំគ្នាប្រជុំគ្នាជ្រាបថាសត្វឈ្មោះនោះនឹងបានត្រាស់ជាពពុទ្ធដឹងទេវតាណាទេវតាក្នុងម៉ឺនចក្រវាលគឺប្រជុំទាំងណាណាបានត្រាស់ជាពពុទ្ធដឹងអូសន្តោសតេបុត្រឈ្មោះសន្តោសតេបុត្រទីទៀតនឹងចុតិទៅជាមនុស្សហើយដើម្បីបានត្រាស់ហើយគេដឹងចឹងដឹងថាសត្វនឹងបានត្រាស់ជាពពុទ្ធអញ្ចឹងក៏ចូលទៅរកចូលទៅហើយក៏អរតនីការអរតនីនឹងក៏អរតនីក្នុងការដែលពុពនិមិត្តនឹងកើតឡើងហើយក្នុងការនោះទេវតាទាំងឡាយមួយអន្លើដោយចាតមហារាជសកទេវរាជសុយាមមទេវរាជសន្តោសទេវរាជនិមានរតីទេវរាជនិងបរនិមតវសវតីទេវរាជព្រមទាំងមហាព្រំក្នុងចក្រវាលនីមួយហ្នឹងក៏មកប្រជុំគ្នាក្នុងចក្រវាលហ្នឹងណាមកប្រជុំគ្នាក្នុងចក្រវាលនេះឯងហើយក៏នាំគ្នាទៅកាន់សំណាក់នៃពពុរិស័កក្នុងឋានតោះសត្វនោះដល់គេច្រើនបណ្ដាទៅនោះទេវតាប្រអិនព្រំសត្វតស្ដេចទេវតាក្នុងឋានមួយមួយរាប់ម៉ឺនចក្រវាលមករតនីសន្តោសតេបុត្រសន្តោសតេបុត្រនឹងទៅអង្វរថាបបិទ្ធអ្នកនិរតុកលោកាបំពេញនៅបារមី10ក៏មិនបានប្រាថ្នានៅសម្បត្តិសកទេវរាជសម្បត្តិរបស់មារសម្បត្តិរបស់ស្ដេចចក្រពត្តិសម្បត្តិរបស់ព្រំទេតែលោកបំពេញបារមីប្រាថ្នានៅសัพพញ្ញត្តិញាណដើម្បីនឹងបញ្ជូនសត្វចេញចាកអំពីលោកដឹងមកថាលោកខំពេញបារមីទាំង10ហ្នឹងគឺមិនមែនប្រាថ្នាបាទមីអិនប្រងណាណាទេគឺចង់បាននៅសัพพញ្ញត្តិញាណដើម្បីនាំសត្វហ្នឹងចេញអំពីលោកនេះបានថាបបិទ្ធ
លោកអ្នកនេះទៅຕົកឥឡូវនេះជាការដែលគួរជាការដែលគួរនឹងបានជាប្រពុតហើយសម័យជាការពេលវេលាដល់ហើយសម័យដល់ហើយដែលលោកនឹងទៅជាប្រពុតការកសាងបារមីមកណាតាំងតាំងពីទៀបបាតមូលនៃការព្យាកររបស់ប្រពុតមករហូតពេញបារមីមករាប់អសង្ខៃឥឡូវនឹងដល់ហើយគ្រប់ហើយมันមិនខ្វះខាតទេគឺគ្រប់គ្រាន់ហើយអានឹងបានក្នុងការនោះសន្តោសតិបត់នឹងក៏មិនតន់បានទទួលផ្ដាច់ញាថានឹងទៅកាន់មនុស្សលោកដើម្បីនឹងត្រាស់ជាពុទ្ធទេមិនតន់ទទួលទេតន់បានទទួលផ្ដិពាក្យផ្ដាច់ញាដល់ទេវតាទាំងឡាយទេបានមហាបរោះក្នុងការនោះប្រមាលមើលនៅមហាវិលោកណៈមហាវិលោកណៈនឹងគឺសំដៅទៅទីកន្លែងដែលត្រូវជ្រើសរើស5ចំណុចដែលព្រះអង្គជ្រើសរើសសិនមកគ្រប់លក្ខណៈទាំង5ចំណុចនឹងបានព្រះអង្គចុះទៅបដិសន្ធិនឹងចំណុចទាំង5នោះគឺកាល1ទ្វីប1ប្រទេស1តកូល1និងកំណត់អាយុរបស់មាតា1នឹងគ្រប់ទាំង5នឹងត្រឹមត្រូវឲ្យបានព្រះមហាសត្វនឹងចុះបដិសន្ធិក្នុងមហាវិលោកណៈ5ប្រការនោះព្រះពោធិសត្វនៃយើងពិចារណាមើលកាលកាលនឹងជាមុនថាកាលនេះគួរឬមិនគួរក្នុងសេចក្តីនេះកាលនៃអាយុចម្រើនឡើងលើសពី100000ឆ្នាំចាត់ទុកថាមិនគួរកាលនឹងគឺក្នុងសម័យកាលនៃមនុស្សលើសពី100000ឆ្នាំទៅព្រះអង្គអត់ចុះមកទេបើហេតុអ្វីបានលើសពី100000ឆ្នាំលើសពី100000ឆ្នាំហ្នឹងព្រះអង្គមិនចុះមកបដិសន្ធិបានថាក្នុងកាលដែលជារាមរណៈមិនប្រកបដល់សត្វទាំងឡាយបឋមទេសនារបស់ព្រះពុទ្ធទាំងឡាយដែលផុតអំពីត្រៃលក្ខណ៍ហ្នឹងមិនមានការព្រះអង្គត្រាស់ថាអនិច្ចំទុក្ខំអនត្តាពួកសត្វក៏នឹងគិតថាត្រង់ត្រាស់សេចក្តីនេះធ្វើអីហើយក៏មិនសង្កល់ថាគួរស្ដាប់គួរជឿអីទេតទៅពីនោះទៅក៏មិនមានការត្រាស់ដឹងការដែលមិនមានការត្រាស់ដឹងសាសនាក៏មិនជាវត្ថុនាំសត្វចិញ្ចាក់ទុកទេណាព្រោះដូច្នោះក៏ជាការមិនគួរដែរមនុស្សលើសពី100000ឆ្នាំ200000ឆ្នាំនិយាយរឿងមិនទៀងនិយាយពីអនិច្ចំរូបនេះមិនទៀងទេអ្នកណាគេស្ដាប់ចូលអឺអត់មានណាទៅណាផងហ្នឹងអ្នកកើតហ្នឹងក
្រាន់តែខ្ញុំហ្នឹង20ម៉ឺនឆ្នាំហើយខ្ញុំមានទៅណាផងនៅតែពេញវ័យហើយថាមិនទៀងហ្មិចមិនដឹងព្រះហ្នឹងត្រាស់ហ្មិចទេស្ដាប់ញល់អាហ្នឹងលើសពីវាច្រើនពេកយ៉ាងទៅអត់ដែលឃើញមនុស្សស្លាប់ដោយមនុស្សអាយុមួយអសង្ខ័យអីខ្ញុំគិតមើលពីដូនជីតាតាទួតតាលួតតាលាតាជីប៉ាចុងកូលអីនៅទាំងអស់មិនមែន7តំណទេរាប់រយតំណមកហើយអត់មានអ្នកណាត្រង់ស្លាប់ផងរាប់ពាន់តំណមកទៀតអត់មានអ្នកណាស្លាប់ផងហ្នឹងដូចចឹងនិយាយរឿងអនិច្ចំអ្នកណាគេស្ដាប់បានអានេះអានេះវាមិនងាយអ្នកឈឺទៀតហ្នឹងងាយណាស់សុខភាពគេដូចអ្នកខ្លះឈឺឈឺតែឃ្លានមួយស្រែកមួយទៅជាអីក្ដៅហើយឈឺតែបន្ទោបងតែប៉ុណ្ណឹងហ្នឹងហើយតែចឹងមានណាមកឈឺក្រពះដូចយើងអត់ផងម៉ៃកានោះអត់ទេឈឺសន្លាក់ឆ្អឹងអីពុកឆ្អឹងអីឈឺជង្គង់អីសម័យនោះអត់ដែលស្គាល់ទេមិនដែលឮទេម៉ៃកានោះគេឈឺតែឈឺពោះតោបងអចារបាសាវៈស្រេកឃ្លានតែប៉ុណ្ណឹងចាត់ទុកថាជាឈឺហើយអញ្ចឹងបើចឹងទៅនិយាយពីរឿងអនិច្ចំនិយាយពីរឿងទុក្ខំនិយាយពីរឿងអនត្តាដាក់ចូលទេចឹងបានជាព្រះអង្គមិនទៅត្រាស់ដឹងក្នុងសម័យកាលនោះទេហ្នឹងហើយអាយុតិចជាង100ឆ្នាំក៏អត់មកដែរឥឡូវយើងនឹងសម័យកាលលើ100ឆ្នាំឬក្រោម100ឆ្នាំណាក្រោម100ឆ្នាំចឹងនៅសល់សាសនាតែប្រពុតព្រះអង្គមិនមកត្រាស់ទេក្នុងសម័យកាលនេះទៅហេតុអីហេតុអីទៅអញឆ្លើយថាក្នុងកាលនោះសត្វទាំងឡាយមានកិលេសក្រាស់ណាម៉ៃកាលឥឡូវហ្នឹងមនុស្សក្រោប100ឆ្នាំហ្នឹងសត្វទាំងឡាយហ្នឹងមានកិលេសក្រាស់មិនមែនកិលេសធម្មតាទេក្រាស់ទៅទៀតហើយអាវាតដែលព្រះអង្គដែលឲ្យដល់បុគ្គលដែលមានកិលេសក្រាស់ហ្នឹងគឺមិនតាំងនៅជាអាវាតទេដូចចាក់ទឹកលើក្បាលទីអញ្ចឹងពាក្យខ្មែរយើងណាចាក់ទឹកលើក្បាលទាហ្នឹងវាអត់ជ្រាបសើមក្បាលទាហ្នឹងទេហើយអវ៉ាដែលព្រះអង្គសម្ដែងទៅហ្នឹងក៏សាបសូន្យទៅដោយឆាប់រស់រាន់ដូចជាស្នាមគំនូសដែលគេគូសលើទឹកអញ្ចឹងយើងស្ដាប់ផ្លិចស្ដាប់ផ្លិចអញ្ចឹងគិតអ្មិចលើមនុស្សសម័យ100ឆ្នាំលើ100ឆ្នាំគេស្ដាប់ហើយចាំខ្ញុំដាប់ចាំមកសម័យយើងនេះចាក់ធម៌ស្ដាប់ហើយកត់ទៀតនៅតែផ្លេចបន្តិចនោះបន្តិចនៅតែផ្លេចទៀតចឹងបានកលេសនឹងវាក្រាស់ពីរហូតដល់ធម៌អត់ចាំទេជាបន្តិចនោះច្បាស់ចែណាមកទាំងអពាកណាពាកណាចេះតាំងពីកើតពោះម៉ែមកចាំរហូតដល់លើនឹងគេថាផ្លេចអើខ្ញុំកណ្ដាលនេះផ្លេចជេរគេជេរគេជេរម៉េចណាអត់ទេចាំទាំងអកុំទៅប៉ះខ្ញុំទៅបានហើយអញ្ចឹងមនុស្សសម័យយើងនឹងបញ្ញាដូចគូទឹកអញ្ចឹងប្លែតប្លែតបាន
ដោយហេតុហ្នឹងចាត់ទុកថាជាការដែលមិនគួរទេចឹងការដែលគួរហ្នឹងគឺត្រឹមអាយុ100000ឆ្នាំចុះមករហូតដល់100ឆ្នាំត្រឹមហ្នឹងចាត់ទុកជាការគួរហើយណាពី100000ឆ្នាំចុះមកត្រឹម100ឆ្នាំហ្នឹងគួរល្មមប៉ុណ្ណឹងมันអាចលើសពីហ្នឹងมันអាចក្រោមហ្នឹងទេបានព្រះមហាសត្វនឹងបានសម្គាល់ការគូហើយនេះជាចំណុចទី1ណាដែលសម័យកាលនោះមនុស្សអាយុ100ឆ្នាំហ្នឹងគឺជាការគូហើយហើយបន្ទាប់មកទៀតព្រះអង្គពិចារណាមើលអំពីទ្វីបណាទ្វីបនឹងទ្វីបទាំង4ក្នុងឃើញថាទ្វីបទាំង3ពពុទ្ធទាំងឡាយមិនតកើតទេដូចជាពពៈវិទេហទ្វីបអមរគយានទ្វីបនិងអុត្តរកុរទ្វីបឯហ្នឹងព្រះអង្គអត់ទៅត្រាស់ទេនៅខាងហ្នឹងព្រះអង្គត្រាស់តែនៅក្នុងចម្ពូទ្វីបនេះទេអាហ្នឹងគឺទី2អាហ្នឹងហើយម្យ៉ាងទៀតហ្នឹងបន្តអំពីនោះមកព្រះអង្គមើលប្រទេសការទ្វីបប្រទេសអង្គមើលប្រទេសធម្មតាចម្ពូទ្វីបនឹងធំទលាយពេកប្រមាណជា10000យោជន៍ពូទ្វីបនឹងមានទំហំ10000យោជន៍ប្រពុតទាំងឡាយត្រង់កើតឡើងនៅក្នុងប្រទេសណាណោះព្រះពុទ្ធិស័ក្តិនឹងពិចារណាអញ្ចឹងបានសម្លឹងមើលទៅឃើញថានៅក្នុងមជ្ឈិមប្រទេសឈ្មោះថាមជ្ឈិមប្រទេសនឹងគឺជាប្រទេសដែលលោកពោទុកនៅក្នុងធម្មវិន័យនេះអង្គត្រាស់ថាបណ្ដាជនបទទាំងនោះជនបទទាំងឡាយនេះជាបច្ចន្ទមគ្គជនបទគឺក្នុងខាងកើតមាននិគមមួយឈ្មោះកជាងកណៈខាងកើតហ្នឹងមាននិគមមួយឈ្មោះចក្រង្គណៈហើយខាងនាយចក្រង្គណៈនិគមហ្នឹងមានឈ្មោះនិគមមួយឈ្មោះថាមហាសាលាខាងនាយនិគមឈ្មោះមហាសាលាហ្នឹងមានគេហៅថាបច្ចមត់បច្ចន្ទមគ្គជនបទគេហៅថាបច្ចន្ទជនបទហើយហើយចូលមកខាងអាយមកគេហៅថាមជ្ឈិមជនបទគេវោះវោះឈ្មោះមិនគេហៅថាមជ្ឈិមប្រទេសមិនគេហៅថាបច្ចន្ទកៈអានានហើយនិយាយពីទឹកអាគ្នេយ៍មានស្ទឹងមួយឈ្មោះសាលវតីដឹងនៅណាដែរសាលវតីនោះស្ទឹងណែហើយខាងនាយនៃស្ទឹងសាលវតីហ្នឹងហៅថាបច្ចន្ទមគ្គជនបទហើយហើយចូលមកខាងក្នុងហ្នឹងត្រឹមព្រំបទលសីសលសលវតីហ្នឹងគេហៅថាមជ្ឈិមប្រទេសឬក៏មជ្ឈិមជនបទខាងត្បូងខាងត្បូងហ្នឹងវាស់គ្នាត្រឹមនិគមមួយឈ្មោះសេតកណកៈសេតកណកៈនៅផុតពី
សេតកានកៈហ្នឹងគេហៅថាបច្ចន្ទជនបទហើយខាងក្នុងគេហៅថាមជ្ឈិមដែលខាងលិចហ្នឹងមានស្រុកមួយឈ្មោះថូនក្រៀមថូនក្រៀមណាធ្លាប់លើណាថូនក្រៀមហ្នឹងហើយខាងក្រៅស្រុកថូនក្រៀមហ្នឹងគេហៅថាបច្ចន្ទជនបទហើយចូលមកក្នុងគេហៅថាមជ្ឈិមនៅដែលខាងជើងហ្នឹងមានឈ្មោះមួយមានភ្នំមួយឈ្មោះឧស័យធរជ្ជឧស័យរតធជ្ជណាឧស័យរតធជ្ជហើយខាងងាយភ្នំហ្នឹងគេហៅថាបច្ចន្ទជនបទហើយខាងក្នុងគេហៅថាមជ្ឈិមប្រទេសហើយហ្នឹងក៏មានសម្ដែងនៅក្នុង3ដងលេខ7ណាមានសម្ដែងដែរហ្នឹងហើយមជ្ឈិមប្រទេសហ្នឹងបើវាស់ដោយបណ្ដោយប្រមាណជា300យោជន៍នៃវត្តតឹងមាន250យោជន៍វត្តដៃរង្វង់ជុំវិញនឹងមាន900យោជន៍900យោជន៍ក្នុងប្រទេសនោះពុទ្ធព្រះបជ័យកពុទ្ធអក្យសាវៈស្ដេចចក្រពត្តនិងខត្តយៈមហាសាព្រាហ្មណៈមហាសាកហបតីមហាសាដែលមានស័ក្តិធំធងគេរមែងកើតនៅក្នុងរមែងកើតឡើងអីណងឯងយ៉ាងបាននៅឥណ្ឌាសបោសិទ្ធិញាតិញោមនៅឥណ្ឌាហ្នឹងសបោសិទ្ធិមានអ្នកមានច្រើនសម័យសពថ្ងៃក៏មានដែរសបោណែសិទ្ធិនៅឥណ្ឌាហ្នឹងមិនចាញ់ពិភពលោកប្រមាណទេប្រាក់វាច្រើនច្រើនណាស់នឹងនិយាយអំពីនគរកបិលពោះនគរកបិលពោះហ្នឹងក៏តាំងនៅក្នុងមជ្ឈិមប្រទេសហើយពុទ្ធិស័តក៏សម្រេចចិត្តថាអាត្មាអញគួរទៅកើតក្នុងនគរកបិលពស្សហ្នឹងឯងនឹងបានមួយទៀតហើយហើយបានមកពិចារណាដល់តកូលពិចារណាមើលតកូលនឹងក៏ឃើញថាព្រះពុទ្ធមេត្តាទាំងឡាយរមែងមិនទៅកើតក្នុងត្រកូលវេស័កឬត្រកូលសូត្រៈទេកូលអីអ្នករស់ស៊ីអីឬក៏តកូលអ្នកបម្រើគេហ្នឹងមិនតកើតទេតែក្នុងត្រកូលពីរប៉ុណ្ណោះគឺត្រកូលស្ដេចឬក៏តកូលព្រាហ្មណ៍ដែលគេតែងតែគោរពរាប់អាននៅឥណ្ឌាហ្នឹងអ្នកកើតក្នុងត្រកូលព្រាហ្មណ៍ឬត្រកូលស្ដេចហ្នឹងគឺគេគោរពគេខ្លាចដាក់ទឹកមាត់ដាក់ឲ្យគេហ្នឹងគេមិនហ៊ាននឹងមើលមុខទៀតបែងចែកទល់ដល់ឥឡូវហ្នឹងបែងចែករៀងតកូលហ្នឹងទៅបីឯងប្រកែលាក់ខ្លួនបណ្ណាក៏ដោយតែគេដឹងគឺគេមិនរាប់អានទេគេស្អប់បានព្រះអង្គពិចារណាថាឃើញតកូលស្ដេចដែលស្ដេចលោកនឹងលើកដំកើងក្នុងសម័យកាលនោះគេលើកដំកើងតកោខ្សាក់ខ្សាប់នឹងជាធំបែសម័យកាលណាគេគោរពព្រាមនឹងជាធំនឹងព្រះអង្គទៅកើតក្នុងតកោព្រាមដោយសម័យកាលនៃព្រះសម្ពុទ្ធកកុសន្ធៈប្រកោណាកមនៈព្រះកាសបៈនិងព្រះអរិយមេត្រីគឺក្នុងសម័យកាលនោះពុទ្ធមេតាពុទ្ធបៃតាហ្នឹងគឺក្នុងតកោព្រាហ្មណ៍ហើយក្នុងសម័យកាលនោះគេគោរពព្រាហ្មណ៍ហ្នឹងខ្លាំងជាងស្ដេចទៅទៀត
្ដេចហ្នឹងក៏គោរពព្រះរាមដែរហើយដល់សម័យកាលនៃព្រះសម្ពុទ្ធនៃយើងតកោស្ដេចតកោស្ដេចតកោក្សត្រហ្នឹងធំជាងហើយបានព្រះអង្គក៏ប្រាជ្ញចិត្តដោយប្រតិយបីទៅកាលក្នុងតកោនៃព្រះបាទសទ្ធោទនៈមហារាជដែលជាបបីតាហ្នឹងហើយបានបន្តពីនោះមកព្រះអង្គជ្រើសរើសមេត្តាតាមដាប់ដោយទៅក៏ឃើញថាពុទ្ធមេត្តាហ្នឹងជាស្ត្រីមិនលេះឡោះក្នុងបរោះទេសភាពរំទុំគុតគុំពេញលក្ខណាហើយក៏មិនមែនជាស្ត្រីដែលជាអ្នកលេងសារាដែរតែជាអ្នកបំពេញនៅបារមីមកដែរគ្រប់មួយអសង្ខៃណាមួយសែនកាប់ពុទ្ធមេត្តាហ្នឹងពេញបារមីមកមួយសែនកាប់ដែរណាចាប់តាំងទទួលការព្យាករថានឹងបានជាពុទ្ធមេត្តាគឺប្រាថ្នាប្រាថ្នាថាសូមឲ្យបានទៅជាពុទ្ធមេត្តាហ្នឹងអស់មួយសែនកាប់ដែរណាអស់មួយសែនផែនដីដែរហ្នឹងហើយពុទ្ធមេត្តាហ្នឹងចាប់តាំងតែពីកើតមកគឺថាមានសិល5អដាច់ទេស្ត្រីដែលនឹងបានទៅជាពុទ្ធមេត្តានោះគឺសិល5តាំងតែពីកើតមកអត់មានដាច់ទេហ្នឹងហើយយើងធ្វើម៉ែព្រះបានឯងដាច់សិលញឹកពេកហ្នឹងមេមកហ្នឹងហើយព្រះទេវីពនាមថាមហាមាយាពនាមមានសភាពដូច្នោះព្រះពុទ្ធសាសនាវិចារណាអញ្ចឹងក៏មានសភាពល្អនាងហាមាយាទេវីហ្នឹងអញ្ចឹងក៏មានប្រតិថាពនាងនឹងជាពនាងព្រះរាជមេត្តារបស់អាត្មាអញ្ញការដែលព្រះអង្គប្រមាលមើលមេត្តាហ្នឹងតើពមេត្តាហ្នឹងមានបច្ចុប្បន្នប្រមាណហ៎ក៏ឃើញទៅពមេត្តារបស់យើងហ្នឹងរស់នៅដល់ត្រឹមតែ10ខែ7ថ្ងៃទៀតទេអានេះមើលពីលើមេឃទៅពីឋានតសិតទៅមើលទៅអូពលាមហាមាយាហ្នឹងមានបច្ចុប្បន្នត្រឹមតែ10ខែនិង7ថ្ងៃទេទោះបីព្រះអង្គមិនទៅបដិសន្ធិក៏ពលានឹងបច្ចុប្បន្នអស់បច្ចុប្បន្នប៉ុណ្ណឹងដែរកុំគិតថាព្រះអង្គបដិសន្ធិទៅនាំឲ្យពលានឹងសោយវិលាឡាយមែនទេទោះបីព្រះអង្គមិនបដិសន្ធិក្នុងអតររបស់ពលានក៏ពលានបច្ចុប្បន្នប៉ុណ្ណឹងដែរហ្នឹងហើយបែរព្រះអង្គឃើញទៅថាពលានអាចរស់នៅបានមិនលើសពី10ខែនិង7ថ្ងៃទេបានព្រះពោធិសត្វក៏ប្រមាលមើលនៅមហាវិលោកណៈទាំង5ប្រការនេះហើយនេះហើយក៏គិតថាអ្នកនិរតុកដល់ការគួរហើយដល់ការគួរហើយខ្ញុំនឹងជាពុទ្ធកាលនោះក៏ធ្វើសេចក្តីអនុគ្រោះដល់ទេវតាទាំងឡាយគេមករតនីហើយតាំងពីចាតមហាតាបតੰយាមាតោសិតនិមមានរតីបរនិមតវសវតីមហាព្រំក្នុងម៉ឺនចក្រវាលមករតនីដើម្បីនឹង
ចុះទៅបដិសន្ធិត្រាស់ជាពុទ្ធឥឡូវនឹងគ្រប់ហើយមហាវិលោកណៈទាំង5ប្រការនឹងគ្រប់គ្រាន់ហើយអញ្ចឹងទៅក៏អនុគ្រោះចំពោះទេវតាទាំងឡាយនោះក៏បានផ្ដាច់ញាហើយក៏បានពោលថាសូមពួកអ្នកទៅចុះណាទៅវិញចុះណាបញ្ជូនទេវតាទៅនោះឲ្យត្រឡប់ទៅហើយមានទេវតាជន់តោសិតនឹងចោមរោមហើយក៏កាន់ក៏នាំទៅកាន់នន្ទនៈវ័ននៅក្នុងសន្តតោសិតបរិយនៅក្នុងតោសិតបរិយប្រាប់ទេវតាទាំងអស់នោះថាយើងព្រមហើយអ្នកទាំងឡាយទៅវិញចោព្រមថាទៅត្រាស់ដឹងជាពុទ្ធត្រាស់ដឹងឡើងក្នុងលោកអ្នកទាំងឡាយខ្វល់ខ្វាយតិចចោះហើយសូមអញ្ជើញទៅវិញចោះបានទេវតាទាំងម៉ឺនចក្រវាលនឹងគេត្រឡប់ទៅវិញទៅទេវតានៅនឹងឋានតោះសត្វនឹងក៏នាំព្រះពោធិសត្វទៅកាន់និន្ទនៈវ័ននៅក្នុងតោះសត្វបរិយដឹងស្អាតតែមិនទៅណាតោះសត្វបរិយនឹងចង់ឃើញដល់ហើយណាណែចង់ទៅញាតិយកមកហ្នឹងហើយមានពេលទៅម្ដងឬសរសើរនន្ទវ័នវិជានន្ទនៈវ័នក្នុងតោះសត្វបរិយដឹងថាស្អាតប៉ុណាមានផ្កាមានអីជាទីរីករាយនៃព្រះអរិយបុគ្គលទាំងឡាយដូចអនាថបណ្ឌិកសិទ្ធិទៅតោះសត្វដែរតែហើយដូចឧបាសកម្នាក់នោះក៏ទៅតោះសត្វបរិយដែរតើឧបាសិកាវិសាខាទៅនៅមានរតីនោះខ្ពស់ពូប៉ុន្តែអ្នកទាំងអស់នោះវល់វល់នៅក្នុងទេវលោក6ជាន់ហ្នឹងទៅមកហ្នឹងទេគេចង់ទៅលេងឥឡូវក៏បានចង់មកក្រោមក៏បានហើយតែគេណាយើងនេះទៅអត់បានជាយន្តហោះភ័យហ្នឹងអីយ៉ាងហ្នឹងបានជាការពិតណាស់នន្ទនៈវ័នហ្នឹងគឺថាមានគ្រប់ទេវលោកនោះឯងទេវតាណាក៏មាននន្ទនៈវ័ននឹងឯងទេវតាក្នុងនន្ទនៈវ័នក្នុងទេវតានោះក៏នាំគ្នាពោលពោលថាបបិទ្ធលោកអ្នកនេះទទួលសូមលោកចុតិអំពីនន្ទនៈវ័ននេះទៅកាន់សុគតិចោះដើម្បីបានត្រាស់ជាពុទ្ធហើយក៏បានរំលឹកដាស់តឿនព្រះមហាសត្វឲ្យរលឹកដល់ឱកាសនៃកុសលកម្មដែលខ្លួនបានធ្វើក្នុងកាលមុនបើថាអស្ចារ្យបណ្ដារុងរឿងបណ្ដាដែលថាព្រះអង្គបានបំពេញគ្រប់ហើយណាបារមីដែលបំពេញមកគ្រប់ហើយនឹងទៅណាក៏គេថាដល់ពេលហើយអ្នកបានព្យាយាមមកគ្រប់គ្រាន់ហើយដល់ពេលហើយហ្នឹងព្រះពោធិសត្វដែលពួកទេវតាជួយដាស់តឿនរំលឹកដល់កុសលកម្មហើយក៏ចោមរោមយ៉ាងនេះហើយតែកាន់ទេវលោកនោះ
្រាច់ទៅក្នុងទេវលោកនឹងហើយក៏ចុតិបដិសន្ធិក្នុងកររបស់ព្រះនាងមហាមាយាទេវីណែបដិសន្ធិប្រិបក្នុងផ្ទៃក្នុងកររបស់ព្រះនាងមហាមាយាទេវីណែហើយបានលើថាក្នុងកាលនោះញាតិញោមមកនិយាយពីមនុស្សនេះវិញក្នុងកាលនោះនគរកបិលផោះហ្នឹងគេមានបន់ចាំថ្ងៃបន់ទៀតណាថ្ងៃហ្នឹងបន់អ្នកខាតរឹកគេក្នុងខែអាសាឍហ្នឹងគេធ្វើបន់ធំក្នុងនៅក្នុងនគរគេហ្នឹងធ្វើបន់ហ្នឹងក៏គ្រប់គ្រប់គ្រែងមហាជនហ្នឹងអូសប្បាយនាំគ្នាទៅលេងបន់ហ្នឹងតុបតែងផ្ទះហ្នឹងស្អាតស្អាតរដ្ឋការពេញមុខផ្ទះរំយោលងាយងាងអះអត់ទេស្អាតណាស់ស្អាតទៅជីងរយោងមិនងាយងាងទៅជីងរយោងផ្កាហ្នឹងអាមើលសម័យឥឡូវហ្នឹងគឺផ្កាដែរងាយងាងផ្កាគេហ្នឹងដឹងស្អីផ្កាលឿងលឿងក្ហមក្ហមសបោបោចុះចិត្តយកផ្កាហ្នឹងគេយកចិច្ចថ្ងាសហើយយកលឿងលឿងក្ហមក្ហមហ្នឹងហើយអ្នកស្រុកហ្នឹងគេនាំគ្នាលេងមហាអ្នកខត្រឹកគេហ្នឹងបើមនិយាយអំពីព្រះនាងមហាមាយាទេវីក្នុងការប្រមាណជា7ថ្ងៃទៀតដល់ថ្ងៃពេញបរមីហ្នឹងថាថ្ងៃនេះថ្ងៃ8កើតអញ្ចឹងសាម7ថ្ងៃទៀតហ្នឹងថ្ងៃ15កើតហើយព្រះនាងហ្នឹងក៏ទៅលេងគេដែរសាម7ថ្ងៃទៀតហ្នឹងមានពិធីបន់គេសម្បើមអញ្ចឹងទៅព្រះនាងហ្នឹងក៏ទៅលេងគេឯងអញ្ចឹងទៅប៉ុន្តែព្រះនាងអត់មានត្រូវការសោយសុរាអីទេអ្នកនគរនឹងគេនាំគ្នាផឹកស៊ីសុបាយណាណៃគាត់នៅសម័យនោះគេអត់ឆ្លោះគ្នាទេអត់មានគ្រោះថ្នាក់ចរាចរណ៍អីទេអត់គេបរទេសណាចាំទៅអត់មានគ្រោះថ្នាក់អីណាតែព្រះនាងអត់សោយសុរាទេប៉ុន្តែព្រះនាងបានចាត់ចែងផ្កាកម្រងគ្រឿងក្អូបនិងគ្រឿងអលង្ការនៅក្នុងថ្ងៃទី7ព្រះនាងក៏តើនឡើងពីព្រលឹមណែពីព្រលឹមហ្នឹងគឺថ្ងៃមកដល់ថ្ងៃ15កើតទេណានៅថ្ងៃ15កើតហ្នឹងព្រះនាងតើនពីព្រលឹមទៅក៏ស្រង់ផ្កាយទឹកក្អូបដល់ទឹកក្អូបទៀតណាយើងមានទឹកក្អូបទេណាទឹកធុងហ្នឹងហើយស្រង់ទឹកក្អូបទៅក៏បានលះបង់នៅទ្រពប្រមាណជា400,000ឲ្យទៅជាទៀនថ្ងៃ15កើតនឹង400,000នឹងឲ្យទៅជាទៀនហើយព្រះនាងក៏តាក់តែងប្រកាយដែលគ្រឿងអលង្ការសັບយ៉ាងថាមកស្អាតថ្ងៃនឹងគឺស្អាតហ៎គ្រឿងអលង្ការហើយក៏បានសោយនៅក្រយាហាយ៉ាងល្អអធិដ្ឋាននៅអង្គឧបោសថថ្ងៃ15កើតនឹងបោសតនឹងឋិតថានៅអង្គនៃបោសតហើយព្រះនាងក៏ចូលទៅកាន់បន្ទប់ដ៏មានសេរីត
្ទប់ហ្នឹងគេតាក់តែងស្អាតមានគ្រឿងក្អូបមានកាអីវាំងណូនអីស្អាតចូលទៅក្នុងបន្ទប់ដែលមានសេរីហើយក៏ផ្ទុំលើសេរីសាយាសនៈណាហើយក៏លក់ទៅណាផ្ទុំហើយសាប៉ោសុតហើយអាហារថ្ងៃត្រង់ហើយចឹងទៅក៏ផ្ទុំទៅសោយអាហារថ្ងៃត្រង់ទុំដាក់លក់ទៅវនាងសុបិនឃើញលក់ថ្ងៃហ្នឹងនៅឃើញអីយ៉ាងផ្ទុំដល់ថ្ងៃបានវនាងសុបិនឃើញមហារាជទាំង4ហ្នឹងលើកវនាងទាំងក្រែទៅមហារាជទាំង4ម្នាក់ក្រែ1អ្នកជើងក្រែ1លើកឲ្យវឹបហោះស្ទុយទៅលើកក្រែហ្នឹងទៅលើកស្មាអត់អលាក់អីទេយើងលើកយើងចុះផ្អៀងឡើងហាត់ទេមហារាជទាំង4ស្ដេចចក្រឡោកបាទាំង4ហ្នឹងលើកទៅស្មើគ្នាហោះវឹងទៅអត់មានភ័យបារម្ភអីទេក្នុងយល់សពហ្នឹងព្រះសុបិនហ្នឹងហោះទៅកាន់ព្រៃហើយមកពៀនហើយក៏ទៅដាក់នៅលើផ្ទាំងថ្មមួយមានទំហំ60យោជន៍ថ្មហ្នឹងធំនៅឋាននៅនឹងហែមកពៀនហ្នឹងសម្បូរថ្មយត់ញោមពេលខ្លះសម្បូរព្រៃពេលខ្លះថ្មហ្នឹងថ្មដាធំនោះធំហ្នឹងហើយនៅក្រោមនៅលើថ្មហ្នឹងប្រហែលជា60យោជន៍ហើយនៅក្រោមដើមសាលព្រឹកធំដើមសាលព្រឹកធំកម្ពស់7យោជន៍ហើយក៏នាំគ្នាឈរនៅចំណែកម្ខាងនាំព្រៀងហ្នឹងទៅដាក់នៅលើថ្មហើយក៏ឈរនៅកន្លែងម្ខាងចឹងតែហើយកាលនោះបានមហេសីរបស់ស្ដេចមហារាជទាំង4ដែលថាព្រលៀងទេវីរបស់មហារាជទាំង4ហ្នឹងក៏នាំគ្នានាំព្រលៀងហ្នឹងចុះទៅក្នុងស្រះមួយឈ្មោះអណោតតស្រះណាបាស្វាមីព្រះជាទាំង4អង្គហ្នឹងនាំគ្នាសែងក្រែមកកលាបន្ទុំមកហ្នឹងទៅទេនសាយនាហ្នឹងហើយដាក់ចុះហើយក៏ទៅឈរឯមកខាងហើយព្រលៀងមហេសីរបស់ស្ដេចទាំង4ហ្នឹងមកទាំង4អ្នកមកនាំព្រលៀងហ្នឹងគ្រាព្រលៀងហ្នឹងចុះទៅក្នុងស្រះមួយឈ្មោះថាអណោតតស្រះណោតតស្រះហ្នឹងក៏នាំគ្នាក្បង់ទឹកនឹងស្រោចទៅលើប្រកាយរបស់ព្រលៀងទឹកថ្លាទឹកត្រជាក់ល្អមិនល្ងាទេត្រជាក់ស្រួលដើម្បីលៀងជំរះនៅមន្ទិលរបស់ព្រលៀងរបស់មនុស្សហ្នឹងហើយក្នុងយល់សពហ្នឹងថាគេឲ្យស្លៀកគេឲ្យស្លៀកសំពត់ទឹបមួយលៀកសំពត់ជាទឹបហើយគេនាំគ្នាលៀបគ្រឿងក្អូបដោះខាត់ស្បែកនឹងលោមយ៉ាងទៅនេះសាច់ស្អាតហើយហ្នឹងគេលៀបគ្រឿងក្អូបមកទៀតរឹតស្អាតណាគ្រឿងក្អូបហ្នឹងសិតតែទឹបទៅទៀតណាហើយប្រអប់ផ្កាទឹបហ្នឹងប្រដាប់ការទឹបនឹងក៏តាក់តែងពលៀងនឹងស្អាត
អាគ្រឿងអត់គ្រឿងកោបហ្នឹងជាតិបកាហ្នឹងជាតិបទៅទៀតហើយក៏នាំគ្នាស្រង់ពនាងទេវីនឹងហើយស្រាប់តែនៅនិយាយអំពីមានភ្នំមួយនៅមិនឆ្ងាយអំពីអណោតតស្រាហ្នឹងមានភ្នំមួយភ្នំប្រាក់ហើយនៅខាងលើភ្នំប្រាក់ហ្នឹងមានវិមានមាសមួយវិមាននោះភ្លុយឲ្យចិញ្ចាចចាំងសឹងតែចាំងភ្នែកហ្នឹងមើលមិនចង់ឃើញតែចូលទៅចិត្តទៅអូវិមានមាសភ្លឺមកលឺចេញមកពីលើភ្នំហ្នឹងចេញមកហ្នឹងហើយភ្នំហ្នឹងប្រាក់សសប្រាក់ហ្មងសហើយនៅលើហ្នឹងវាពលឺឆ្វាចេញមកយ៉ាងទៅមើលទៅវាមានមាសណែវាមានមាសបានតនាងទាំង4ទាំង4អង្គហ្នឹងក៏រៀបចំនៅអូទែនសាយនាដល់ជាតិបណារៀបចំឲ្យពនាងនឹងផ្ទុំដាក់សេរសាទៅទិសខាងកើតពនាងនឹងផ្ទុំទៅទិសខាងកើតហើយបានទូលឲ្យពនាងនឹងផ្ទុំនៅក្នុងវិមានមាសនឹងទៅផ្ទុំនៅក្នុងវិមានមាសនឹងឲ្យពនាងនឹងផ្ទុំឬវិមានក្នុងវិមានមាសនឹងក្នុងឧទេនសាយនាឬក្រែនឹងបែរទៅទិសខាងកើតកាលនោះព្រះពោធិសត្វជាស្ដេចដំរីដ៏ប្រសើរពណ៌សសុទ្ធសលោងស្អាតស្អាតមកមកធ្វើដំណើរចេញពីភ្នំមាសមានភ្នំមាសមួយទៀតនៅមិនឆ្ងាយពីទីនោះក៏ដើរចុះអំពីភ្នំមាសនោះដោយដំណើររបស់ដំរីនឹងចុះមកចុះអំពីភ្នំមាសមកឡើងទៅកាន់ភ្នំប្រាក់តាមផ្លូវទិសឧត្តរមកពីទិសខាងជើងមកនៅទិសខាងជើងហ្នឹងក៏បានយកប្រម៉ោយដែលមានពណ៌សដូចជាកម្រងប្រាក់ណាស្អាតភ្លឺប្រម៉ោយហ្នឹងយកទៅចាប់ការឈូកពណ៌សទៀតការឈូកសហើយក៏បានបន្លឺនៅកោនចនិតស្រែកឡើងងើងឡើងចឹងទៅស្រែកសំឡេងរបស់ដំរីហ្នឹងហើយក៏បានចូលទៅកាន់វិមានមាសចូលទៅកាន់ទៅក្នុងវិមានមាសហើយបត្យសិនជុំវិញក្រែពមេដា3ជុំដើរកាន់ផ្កានឹង3ជុំទៅមកទៅមក3ជុំហើយក៏ស្រាប់តែហាក់ដូចជាចូលទៅក្នុងផ្ទៃតាមឆ្អឹងជនីខាងស្ដាំស្ដាប់ដើរ3ជុំទៅហូបហើយដល់ជុំទី3ហ្នឹងស្ដាប់វឹបចូលក្នុងពោះបាត់ខាងស្ដាំហ្នឹងចូលទៅខាងស្ដាំទៅក្នុងអតលរបស់ប្រទៀនឬតាមឆ្អឹងជនីប្រុចបាត់ទៅទៅឯពពុទ្ធិសាស្ត្រក៏បដិសន្ធិថ្ងៃហ្នឹងឯងដេសន្ធិក្នុងខែអាសាហ្នឹងទៅក្នុងផ្ទៃរបស់មេដាហ្នឹងទៅហើយយើមើលយ៉ាងម៉េចទៅទៀតចាំតថ្ងៃក្រោយហ្នឹងហើយតថ្ងៃក្រោយទៀតណាហ្នឹងហើយ
ទុក្ខបត្តាចណិតទុក្ខាភយាបត្តាចណិតភយាសោកបត្តាអន្តោសម្បេបេបានិណោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខជាសាទបាទសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យនៅសេចក្តីសោសូមឲ្យជាសាទបាទសេចក្តីសោតែឡងសូមអនុមោទនា